大家好 សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំលើកយកមេរៀនមកចែករំលែកដល់អ្នកទាំងអស់គ្នាបន្តចឹងរង្វង់ភ្នែកខ្មៅភាសាចិនយើងអានថា 黑眼圈黑眼圈黑眼圈រង្វង់ភ្នែកខ្មៅពាក្យបន្តកែសម្ផស្សភាសាចិនយើងអានថា 美容美容美容កែសម្ផស្សពាក្យបន្តមុនភាសាចិនយើងអានថា 粉刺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 មុនពាក្យបន្តវះកាត់កែសម្ផស្សភាសាចិនយើងអានថា整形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 វះកាត់កែសម្ផស្សពាក្យបន្តចាក់សាក់ភាសាចិនយើងអានថា紋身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 ចាក់សាក់ពាក្យបន្តទៀតបូមខ្លាញ់ភាសាចិនយើងអានថាឈោជឺឈោជឺឈោជឺបូមខ្លាញ់ពាក្យបន្តទៀតកែច្រមុះភាសាចិនយើងអានថា隆ភី隆ភី隆ភីកែច្រមុះពាក្យបន្តទៀតកោចិញ្ចើមភាសាចិនយើងអានថា修眉毛修眉毛修眉毛កោចិញ្ចើមពាក្យបន្តទៀតអាចរុយភាសាចិនយើងអានថាឈៀបានឈៀបានឈៀបានអាចរុយពាក្យចុងក្រោយលាបថ្នាំក្រចកភាសាចិនយើងអានថា塗指甲塗指甲塗指甲លាបថ្នាំក្រចកចឹងការចែករំលែកភាសាចិនរបស់ខ្ញុំបានដល់ទីបញ្ចប់បើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ share វីដេអូនេះបន្តផងអរគុណជួបខ្ញុំនៅមេរៀនក្រោយៗទៀត bye bye.